បានបញ្ជារបស់ទេវតាឆ្នាំចាស់ហាក់ដូចជាមានឥទ្ធិពលធ្ងន់ធ្ងរបន្តិចតែទោះបីជាយ៉ាងណាក៏ដោយដើម្បីប្រជាជនពិភពលោកទេវតាឆ្នាំថ្មីត្រូវតែធានាអាងឲ្យបានតាំង 100% កិច្ចការបញ្ជាទាំងប្រមាណទេវតាឆ្នាំថ្មីនឹងទទួលហើយនឹងថែទាំពុទ្ធបរិស័ទដែលជាអ្នកពុទ្ធបរិស័ទនិងគ្រិស្តបរិស័ទជាពិសេសប្រជាជនពិភពលោកដែលស្រឡាញ់សន្តិភាពនឹងបានទទួលភាពសុខដុមរមនាពីទេវតាឆ្នាំថ្មីដែលមកគ្រប់គ្រងក្នុងដែនចក្រវាលក្នុងឆ្នាំនេះ2016កេមេរ៉ា TV ធានាអះអាងថាមិនអោយទេវតាឆ្នាំចាស់នឹងខកចិត្តទេបាទសូមមានប្រសាសន៍ទេណាបាទខ្ញុំបាទសូមស្វាគមន៍គុណគុំអង្គសូមអក្រុមអលោកតនខ្ញុំជាទេវតាឆ្នាំថ្មីទេណាបាទជាទេវតាឆ្នាំថ្មីទទួលដតែពីទេវតាឆ្នាំចាស់ខ្ញុំបាទត្រេកអរជាពលិកដែលបានទទួលដតែថ្មីនេះហើយខ្ញុំមានចិត្តមនោចេតនាដ៏ជ្រាលជ្រៅនឹងជួនពរសព្វសារកាដល់អលោជាពុទ្ធបរិស័ទខ្មែរទាំងអស់ទេណាសូមឲ្យជួបតាទាំងដៃសពនៃចម្បានរស់ជីវិតជាតិជុំហើយខ្ញុំបានអាននេះខិតនេះតទៅទៀតណាអាចារ្យឆ្នាំរោងចក្រសាពុទ្ធសករាជ2556ឬសករាជ2012យើងខ្ញុំជាទេវតាថ្មីព្រះនាមគេរិបតេវីបុត្រីទី6នៃបលហាព្រំបានទទួលដំណែងចាំពេលនេះតទៅឲ្យសាធារណជនទាំងឡាយអរិយពេល3យប់3ថ្ងៃនេះនឹងតទៅទៀតចូលខិតខំជំរះមន្ត្រីសាមោទាំងឡាយសូមធ្វើទានសាសិលកុំឲ្យមានចិត្តលោភៈទោសៈពោហៈគឺអាស្វែងតែអ្នកគ្រប់គ្រងគ្នាតាមពុតតែអំពើពលពោពេញទៅដោយគុណធម៌និងសច្ចធម៌មានចិត្តប្រកបដោយមេត្តាករុណាពុទ្ធតានិងអភិក្ខាប្រកបដោយបញ្ញាសប្បាយរីករាយក្នុងការបន់ជោគសន្តិសុខនេះបើលោកគ្រប់បានខាងលើនេះទេវតាឆ្នាំថ្មីនឹងជួយទ្រទ្រង់ដល់លោកបានជួបតែដីសុខសន្តិភាពរុងរឿងសូមប្រសិទ្ធពរជ័យឆ្នាំថ្មីតាមរងសូមឲ្យមានទាំងខលសេរីសុខដីរុងរឿងសូមប្រសិទ្ធពរជ័យតាមថ្មីរុងរឿងសូមបានបកបកខលសេរីសុខដីចូលអាចមានដល់ខេមរៈជនដែលបានចម្រើនរុងរឿងដើម្បីថែរក្សាវប្បធម៌ជាតិនិងសម្បូរសុបាយតរៀងទៅ